ខ្ញុំឈឺជើងជប៉ុនកាហាយហើយដើរអត់រួចទេឥឡូវបានជាអញបាទចាអញ្ចឹងជើងនឹងឈឺយ៉ាងម៉េចដែរនេះមិញអាចរៀបរាប់តិចបានឈឺដោយថាវាជប៉ុនណៃកាហាយចុកខ្ញុំដួលម៉ូតូចកាត់លើចាឥឡូវវាបានបាត់ហើយហូបឆ្នាំហ្នឹងទៅអូចាដួលហ្នឹងវាមានគ្រោះថ្នាក់ឈាមឬក៏ជាំអីយ៉ាងម៉េចដែរមានជាំដែរមានជាំកកដុំដុំដែរពីពេលកន្លែងដែរតែឥឡូវវាជាហើយចាចឹងជើងនឹងទាំងពីរឬក៏មួយខែទាំងពីរទាំងពីរហ្មងចាបាទចឹងអាការៈដែលវាធ្វើទុកនមីងរងពេលរាល់ថ្ងៃហ្នឹងវាធ្វើការនឹងវាលំបាកអីខ្លះដូចថាវាក្តៅវាមួលវាដូចថាជើងយើងហ្នឹងវាប្រមី6ចឹងណាហើយធ្វើអីវាមិនកើតចឹងនឹងតែធ្វើអីបាទដល់មានថាបានឆ្នាំហ្នឹងហ្មងហើយបានបាក់ហ្នឹងបាត់តែមានមួលហ្នឹងបាទមុនក្តៅជុកក្តៅជុកនៅហ្នឹងធ្វើអាការៈទេបាទចឹងបាក់សម្រាននេះយប់ឡើងបាទបាក់ហើយចាំបានមិនគ្រប់ទេអញ្ចឹងអត់ទេអត់គ្រប់ទេហើយវាទៀងជើងយើងចេះដូចអត់ពេលយើងដេកចឹងវាទៀងអញ្ចឹងណាហ្នឹងទៀងចុកអញ្ចឹងណាអញ្ចឹងដល់ពេលដែលចាប់ដើមមកប្រើជាមួយនឹងផលិតផល V Hope ហ្នឹងនែមានចាប់ដើមស្រួលអីមុនគេជើងនឹងមកឬក៏អខ្ញុំមុនដំបូងឲ្យតែអានឹងជាជើងនឹងហើយខ្ញុំស្រួលដេកដាក់ជើងច្រកស្រួលអូចាវាអត់មានទៀងយប់ឡើងចាប្រហែលទៅស្រួលណាវាមានដូចថាយើងនៅទាញនេះទាញនោះហ្នឹងណាអត់ទេលែងហើយបាទជាក់ទៅរហូតជាក់រហូតចាបាទហ្នឹងឡើងបានស្រួលហើយជីហ្នឹងបាទអញ្ចឹងប្រហែលថ្ងៃឃើញផលខ្ញុំប្រហែលគ្រាប់ពេលហ្នឹងខ្ញុំហូបជាបំផុតហ្នឹងនៅសល់ឆ្នាំ14គ្រាប់ទេហ្នឹងហើយខ្ញុំក្រៅហ្នឹងខ្ញុំជាហ្នឹង3ផ្ទះបាទចានៅឆ្នាំ14គ្រាប់ទេចុងក្រោយហ្នឹងມັນដាក់ប៉ុណ្ណឹងអញ្ចឹងសរុបហ្នឹងញ៉ាំប្រហែលថ្ងៃដែលមិញហ្នឹងថាអាយ៉ាអានេះទុយត្រូវហើយខ្ញុំមើលដូចអស់មកចិត្ត2ផ្ទះហើយហ្នឹងចូល2ហើយបាទហ្នឹងអញ្ចឹងគួយផ្លែកហ្មងផ្លែកហ្មងបាទដល់ហើយនៅបាត់ផ្ទះខ្ញុំថាគ្រូខ្ញុំដូចរឿងសើឆ្នាំហីរត់គ្រូបាទគ្រូថាចឹងដាក់2ហ៎ដាក់2បាត់ហ្មងបាត់ហ្មងហ្នឹងអាយុដូចដាក់2ហ្នឹងទូហ្មងបាទដល់នៅសល់8គ្រាប់ទៀតបាត់ឈឹងចឹងឥឡូវដើរបានហើយដើរបានហើយដើរបានហើយលែងអីហើយចឹងពីមុនអោនងើបអីប្រហែលអត់តាថាទាំងអស់ប្រវត្តិទាំងអស់សុំបីឲ្យខ្ញុំធ្វើអីគ្រាន់តែនេះហ្នឹងប៉ាវាមិនស្ទើរឲ្យធ្វើឈោដាំម៉ៃក៏អូគាត់ធ្វើប្រងើទាំងអស់ហ្នឹងបាទចាចឹងគិតតែឈឺរយៈពេលប៉ុន្មានដែរវិញកាលទៅពេលគាត់បំរើការងាររហូតចំនួនខ្ញុំចំនួនខ្ញុំវាបើខ្ញុំខ្លាំងចាប់ខ្លាំងមួយអាទិត្យចានឹងក៏មមមឬនឹងជួយដែរបាទចាអញ្ចឹងអារម្មណ៍របស់នាងមានផ្ទាល់សុបាយចិត្តនេះនៅពេលដែលបានផលអញ្ចឹងសុបាយចិត្តជីអីសុបាយចិត្តបាទគាត់ថាចំដែរតិចចំកូនដែរនាងណាចាបាទហើយសម្រាប់ថ្ងៃនេះនាងមានពាក្យពេចន៍អីផ្ដាំផ្ញើបងប្អូនអពុមីដែលមានបញ្ហាដូចនាងដែរមានផ្ដាំផ្ញើទៅបងប្អូនអ្នករួមជាតិហើយទាំងអើយបងអ្នកលក់ឆ្នាំនឹងទាំងអឲ្យនេះដូចខ្ញុំខ្ញុំទិញឆ្នាំនេះជាហើយបានសុខសប្បាយទាំងអស់ឲ្យនេះជាទាំងខ្លួននិងប្រាណទាំងអស់ឥឡូវខ្ញុំសុំទៅដល់ក្រុមហ៊ុននឹងឲ្យអើយជួយអ្នកចិត្តខាងអ្នកចិត្តឆ្ងាយហ្នឹងឲ្យមកជួយទិញឆ្នាំនឹងស្ពឹកដៃស្ពឹកជើងនឹងឲ្យជាដូចខ្ញុំហ្នឹងសុំអញ្ជើញមកទាំងអស់គ្នាឲ្យតាជឿខាងហ្នឹងបាទអរគុណមីងសម្រាប់ការចែករំលែកបាទ